អូយអូយបងប្អូនការផ្សព្វផ្សាយគុណខ្មែរទៅកាន់ក្រៅប្រទេសកំពុងតែធ្វើយ៉ាងសស័កសស្រាំប៉ុន្តែបងប្អូនក៏ចង់ឃើញនឹងការផ្សព្វផ្សាយគុណខ្មែរការបញ្ជ្រាបគុណខ្មែរទៅតាមបណ្ដាសាលានានាផងដែរហើយជាក់ស្ដែងថ្ងៃនេះលោកអុកញ៉ាសីចន្ទនបានសហការជាមួយនឹងនាយកសាលានៃវិទ្យាល័យព្រះស៊ីសវត្ថបាទថ្ងៃនេះបាទគឺអ្នកដឹកនាំក្រុមនៃក្លឹបគុនខ្មែរ KKF តែម្ដងបាទមានលោកគ្រូឡោសំណាងបាទមានស្រីរាជបុត្រមានលោកគ្រូស្វាយសខុនបាទមានលោកគ្រូផៅភឿនិងសិស្សគុនទាំងអស់បាទទៅបង្ហាត់បង្ហាញស្នេហគុនទៅកាន់បាទសិស្សសានុសិស្សហើយសិស្សសានុសិស្សនៃវិទ្យាល័យព្រះស៊ីសវត្ថក៏ចាប់អារម្មណ៍ចូលរួមហាត់ទាំងអស់គ្នាបាទយ៉ាងច្រើនមែនទែនទឹកមុខសប្បាយរីករាយបាទលោកគ្រូឡោសំណាងបានបង្ហាញស្នេហគុនខ្លះៗដែលជាមូលដ្ឋាននៃគុនខ្មែរយើងបាទកាយវិការរហ័សហួនគឺតាក់ទាញភ្នែកបាទសិស្សសានុសិស្សមែនតើបាទបន្ទាប់ពីគ្រូបានបង្ហាញហើយគឺបាទមានកូនសិស្សបាទចង់ហាត់ជាច្រើនបាទជាពិសេសគឺកូនសិស្សដែលគេថាស្គាល់និងស្រឡាញ់គុណខ្មែរបាទគាត់ថាគាត់មានមោទនភាពហើយសប្បាយចិត្តមែនតើដែលបានហាត់ជាមួយនឹងបាទ idol ផ្ទាល់តែម្ដងបងប្អូនបាទតាមរយៈលោកអញ្ញាសិញ្ញធនគាត់ក៏បានបង្ហើបថាមិនទាន់ផ្លូវការទេអ្វីដែលជាការគ្រងទុកគឺបាទនឹងធ្វើតាមបណ្ដាសាលានានាបាទបន្តទៀតប៉ុន្តែមើលលទ្ធភាពជាក់ស្ដែងថាអាចបានប៉ុណ្ណាតាមការគ្រងទុកនឹងធ្វើការបង្ហាត់គុណខ្មែរនៅសាលាព្រះស៊ីសុវត្ថិនេះគឺចំនួន1ថ្ងៃបាទ1ថ្ងៃគឺ2ពេលតែម្ដងបាទគឺនៅថ្ងៃសៅរ៍ហើយបាទសង្ឃឹមថាមានអ្នកឧបត្ថម្ភគ្រប់គ្រងបាទបន្តទៀតដើម្បីធ្វើចលនានេះបាទចលនានេះគឺសំខាន់មែនតើក្រៅពីផ្សព្វផ្សាយគុណខ្មែរទៅក្រៅប្រទេសគឺបាទត្រូវតែផ្សព្វផ្សាយនៅក្នុងស្រុកដើម្បីឲ្យកីឡាករអ่าមែនកីឡាករគឺបាទសាសានុសិស្សគឺគេថាក្មេងៗចំនួនក្រោយឲ្យយល់ឲ្យស្គាល់ពីក្បាច់គុណខ្មែរបាទអ្នកខ្លះក៏ហាត់គុណគេទៅបាទហាត់ក្បាច់គុណគេទៅប៉ុន្តែឥឡូវនេះបាទគឺបញ្ជ្រាបគុណខ្មែរទៅតាមសាលាអញ្ចឹងងាកមកហាត់គុណខ្មែរទាំងអស់គ្នាដើម្បីឲ្យគេថាសុខភាពល្អឲ្យអាចការពារខ្លួនបានទៀតផងបាទឥឡូវបងប្អូនបាទងាកមកមើលសកម្មភាពខ្លះៗនៃការហ្វឹកហាត់របស់សិស្សនៃវិទ្យាល័យព្រះស៊ីសុវត្ថិក៏ដូចជាការបង្ហាត់របស់លោកគ្រូឡោសំណាងបាទស្រីរាជបុត្រលោកគ្រូផៅភឿកនិងសិស្សគុននៃក្លឹប KKIF ដូចតទៅបាទថ្ងៃដំបូងថ្ងៃដំបូងនេះគឺបាទសិស្សសាលាព្រះស៊ីសុវត្ថិស្គាល់តែម្ដងអីយ៉ាចេះតាត់ទៀតដល់ថ្ងៃទី1ចេះតាត់ចេះម៉ាត់អីចាបាទក៏ស្លៀកពាក់ខាងអើសម្រាប់តាត់ហាត់ថ្ងៃដំបូងហាប់មួយពីហាប់ហាប់អើយមួយពីហាប់មួយពីបាទហាត់នេះហាត់ការពារប្រុសព្រៀងបងបាទពីខ្លួនបាទសុខភាពល្អហើយក៏អាចបាទលើកតម្កើងកេងមរតកវប្បធម៌បាទជាតិផងដែរគឺគុណខ្មែរយើងអើអូយអត់អើយមួយពីហាប់ហាប់អើយមួយពីហាប់ចាតំណងម៉េចអើអាយ៉ូអាយ៉ូអើអូយអាយ៉ូឡាយមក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 ឈុំនេះផងទៀតទៀតមកទៀតមកអាប់អើយមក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 ឈុំហាប់អើយហាប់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 អូយតសាំគុំម៉ា
អាប់អូយតសាំគុំអាប់អូយតសាំគុំអាប់អូយតសាំគុំអាប់អាប់អូយមកសាំគុំអាប់អូយជួយហាអាប់អូយមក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 អត់ជួយជួយតែខំគួនបាទអាប់អូយតាមមកអាប់អូយមួយទៀតអាប់អាប់អូយមួយទៀតអាប់អាប់អូយតសាំគុំអាប់អូយតាមមកគុំអាប់អូយតាមគុំអាប់អូយថាប់ប៊ុំហាក់ឈប់ហាក់មកឈប់អឺឈប់អូយឈប់អាប់អូយលើកដៃឈប់អាប់អូយឈប់អាប់អូយឈប់ឈប់ឈប់អាប់អូយឈប់អាប់អូយឈប់អាប់អូយតាឈប់ប៊ុំអាប់អូយតាប៊ុំអាប់អូយតាឈប់ប៊ុំអាប់អូយតាឈប់តាប៊ុំអូយកែងចាំគុំកែងបាក់កែងតែងតែមិនចឹងអ្នកចូលចិត្តក្បាច់គុនមានដងគុំគួយមួយតោះណាស់ហ្នឹងអូយល្អណាស់អត់ដែរអូមែនតើនេះបាទគុំចេញនំរងមកចេះហ្មងចេះយឺតតិចអូប៉ណ្ណឹងបានល្អណាស់ល្អណាស់ចារ៉ាគួយបាទចំហនៃការហាត់ចាប់ផ្ដើមទី1គឺធ្វើបែបនេះបងប្អូនបាទជើងនេះគឺឈរមួយមុខមួយក្រោយបាទទី2ដល់ក្បាលទៅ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 មានគំលប់គំលប់ជុំជុំមិនលោតទេបងអញ្ចឹងមួយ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 ជុំជុំដែរជុំជុំដែរទៅគំលប់គំលប់លោតទេគំលប់ក្រោយក្រោយវាយមើលគោលដៅវាយមើលគោលដៅអាប់អូយបិទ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 ចេញប៉ាអាប់ឆ្វេងឆ្វេងអាប់អាប់អូយតាមដៃមួយអាប់អូយអូយតាមបាទកឡាកនេះលើកទី1ដូចគ្នាបាទលើកទី1គ្នាអាប់អូយតាមហើយកឡាកនេះមិនក៏លើកទី1ដូចគ្នាដែរគឺម៉ោថ្មីចាស់ហ្មងបាទដូខោបាទចូលហាត់អាប់អូយពីហាត់ហាត់អូយចាំគុំអាប់អូយលើកទី1លើកពោះពេកអីយ៉ាអូយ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 ឈៀបអូយឈៀបអាប់អូយឈៀបអាប់អីយ៉ាហាប់ឈៀបអាប់អូអូយអូយអូយអាប់អូយតាប់អាប់អូយមកមកអូយតាប់អាប់អូយឆ្វេះអាប់អូយសាំអាប់អូយមួយទៀតពីសាំប៉ហាប់ហាប់អូយពីសាំហាប់ហាប់មួយអាប់អូយហិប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 អាប់អូយសាំអាប់អូយឆ្វេះហាប់អូយសាំហាប់អូយមួយទៀតហាប់ហាប់អូយអុយណ៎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 ខ្ញុំចិត្តដូចអូយខ្ញុំមកចូលមិនទៅតែខ្ញុំមកទៅមកទៀតបងអូតែបងអូទៀតទៀតមកទៀតមកមួយតមួយអូនតមួយគេស្មាតទៅបងតាច់ឆ្កងហ្នឹងបរិញចាប់តោះហ្នឹង
បាទអូយសាច់នៅដំណងណែនណែនអូណាអុយអុយឈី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 អូយឈីអូយឈីអូយអេអេOkay. Okay. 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 Ok